ចាកាត់3តួទៅអាចចែកនឹង25បានអញ្ចឹងបើកាលណាតួចែកមាន2តួហើយតំណាងចែកមាន3តួណាតំណាងចែកនេះវាលើសតួចែក1តួអញ្ចឹងត្រូវចំណាំថាត្រូវតែតួខាងមុខហ្នឹងត្រូវតែមើល2តួចាំអញ្ចឹងណាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើប្រមាណវិធីចែកនិងរបៀបបញ្ជាក់ចម្លើយផងដែរឥឡូវមកមើលប្រមាណវិធីចែកនិងវិធីបញ្ជាក់ចម្លើយចាអញ្ចឹងឥឡូវខ្ញុំបង្ហាញពីប្រមាណវិធីចែកតាហើយនៅបន្តិចទៀតនឹងបង្ហាញអំពីរបៀបឬក៏វិធីបញ្ជាក់ចម្លើយផងដែរអញ្ចឹងវិធីបញ្ជាក់ចម្លើយថ្ងៃនេះគឺមាន2វិធីតើឥឡូវមើលទាំងអស់គ្នាសិនចាអញ្ចឹងនេះគឺហៅថាតំណាងចែកហើយខាងនេះគេហៅថាតួចែកចាខាងនេះគេចែកឃើញហៅផលចែកចាតើបើសិនជាមានសំណល់ខាងនេះគេហៅសំណល់អញ្ចឹងមើលសង្កេតទៅមើលលើតួចែកចាបើសិនជាតួចែកមាន2តួអញ្ចឹងត្រូវកាត់2តួដែរណាកាត់2តួឲ្យសួរថាតើតំណាងចែកដែលកាត់2តួនេះធំជាងឬក៏អាចចែកនឹង25បានហើយនៅអញ្ចឹងលេខដែលអាចចែកបានគឺជាលេខដែលស្មើនឹងតួចែកឬក៏ធំនឹងតួចែកអញ្ចឹង27គឺធំជាងតួចែកយើងអាចចែកបានណាឥឡូវសូមបញ្ជាក់ម្ដងទៀតសម្រាប់បងប្អូនដែលគាត់ចង់ដឹងថាគេចែកយ៉ាងម៉េចទៅដើម្បីឲ្យស្រួលហើយលឿនអញ្ចឹងគឺមើលបែបនេះណាបើសិនជាតួចែកមាន2តួដូចគ្នាបែបនេះអញ្ចឹងត្រូវមើលតួមុខអញ្ចឹងតួមុខគឺមេ2ជាមួយនឹងតួខាងមុខនេះគឺមេ2ដែរអញ្ចឹងណាគឺមើលកន្លែងទៅនឹងតែឥឡូវមើលលេខនេះវិញសិនណាលេខនេះយើងមើលថាបើតួចែកមាន2តួអញ្ចឹងត្រូវកាត់2តួដែរមកហើយកាត់ហើយសួរថា11នេះដែលកាត់មិញហ្នឹងចែកនឹង25បានដែរទេអញ្ចឹង11ទៅជា25មិនអាចចែកបានទេមិនអាចចែកបានទេអញ្ចឹងត្រូវតែកាត់3តួចាអញ្ចឹងកាលណាកាត់3តួហើយតួចែកមាន2តួបែបនេះចាយើងនឹងសង្កេតមើលណាអញ្ចឹងកាត់3តួគឺធំជាងតួចែកដែរអញ្ចឹងកាលណាធំជាងតួចែកគឺអាចចែកបានហើយអញ្ចឹងលក្ខណៈពិសេសមួយដែលធ្វើចំណាំឲ្យធ្វើមើលច្បាស់ណាគឺធ្វើមើលថាបើតួចែកមាន2តួហើយតំណាងចែកមាន3តួសិនជាប្រៀបធៀបទៅមានថាតំណាងចែកនេះគឺលើស1តួហើយលើសតួចែក1តួមានតួចែកមាន2តួដល់ពេលតំណាងចែកមាន3តួអញ្ចឹងតួខាងមុខគេនេះត្រូវមើល2តួខាងមុខនេះអញ្ចឹងណាត្រូវចំណាំអញ្ចឹងបើ2តួដូចគ្នាអាហ្នឹងត្រូវមើលតាតួមុខ1តួឯងតែដោយសារតែតំណាងចែកដែលកាត់អំបញ្ញមិញនេះវាមានចំនួន3តួដូច្នេះហើយតួចែកខាងមុខនេះតែ2នេះត្រូវមើលចំនួន2តួខាងមុខអញ្ចឹងណាអញ្ចឹង27ចែកនឹង25បានប្រហែលដងអញ្ចឹងត្រូវមើលតួខាងមុខមក2ប្រហែលដងបាន2នេះលឿនណារបៀបលឿនអញ្ចឹង2ម្ដងអញ្ចឹងសាកដាក់ម្ដងនឹងហើយបន្តមកគុណខាងក្រោយមកវិញមក1 5ដង5ដាក់ក្នុងនេះ7 1 2ដង2អញ្ចឹងលេខនេះដកបានចាប់ដាក់ដកតែម្ដង7ដក5ដល់សល់2 2ដក2 0ចាហើយបន្តមកទម្លាក់លេខ0ចាទម្លាក់លេខ0ហើយចែកនឹង25បានដែរឬអត់បើអត់បានទេថែម0មួយមកជាការស្រេចណាប៉ុន្តែត្រូវគុណដែរធ្វើគុណណា0 25ដងច្បាស់ជា0ហើយអញ្ចឹងដកមកឃើញចាសល់20គាត់ដែរចង់យក20ហ្នឹងទៅចែកនឹង25ទៀតយើងថែម0មួយមកហើយកន្លែងចម្លើយគឺកាត់វាយើងចុចចឹងណាចាតបមកអញ្ចឹងនេះមើល200ចែកនឹង25អញ្ចឹងកាលណាតួចែកមាន2តួតំណាងចែកមាន3តួបែបនេះអញ្ចឹងតួខាងមុខនេះត្រូវមើល2តួត្រូវមើល2តួខាងមុខនេះណា2ប្រហែលដងបាន22 10ដងអញ្ចឹងឲ្យមាន10ដងមានធ្វើ9ដងណាសាក់ដាក់9ដងសិនណា9 5ដង45អញ្ចឹងច្បាស់ជាត្រាទៅ4នេះមានអត់4 2ដង18បូកនឹង4 22អញ្ចឹង22ច្បាស់ជាលើ20គុតដែលមេ2នេះត្រូវ20ហ្នឹងណាអញ្ចឹងលើប៉ុណ្ណេះខ្ញុំទៅថយដល់លេខ8ចា8 5ដង40បាច់ត្រាទៅ4ណា8 2ដង16 20អានេះប្រហែលជាអាចបានអញ្ចឹងចាប់ដើមគុណមកចា8 5ដង40សេរី0ត្រាទៅ4 8 2បង16 16បូក4 20លេខនេះបានណាចាអញ្ចឹងចម្លើយឃើញ 10.8 ចាចំណែកលេខខាងនេះវិញចាកាត់3តួទៅអាចចែកនឹង25បានអញ្ចឹងបើកាលណាតួចែកមាន2តួហើយតំណាងចែកមាន3តួណាតំណាងចែកនឹងវាលើសតួចែក1តួអញ្ចឹងត្រូវចំណាំថាត្រូវតែតួខាងមុខហ្នឹងត្រូវតែមើល2តួចាំអញ្ចឹងណាចាហើយតើ2ប្រមាណដងបាន11អញ្ចឹង2 5ដង10អញ្ចឹងសាក់ដាក់5ដងចាសាក់ដាក់5ដងទេណានេះគាត់តែសាក់ដបងឯងតើមកយើងសុំពីក្រោយមកវិញ5 5ដង25ចាស្លេ5ត្រាតុក2 5 2ដង10 10បូក2 12អញ្ចឹងអា12ដែលគុណឃើញនេះគឺវាលើសចម្លើយ11វិញនេះវាឡើងអញ្ចឹងលោកវាចេញវិញហើយថយដាក់លេខ4វិញចាកាលណាតើលើសគឺថយ4 5ដង20សេរី0ត្រាតុក2 4 2ដង8 8បូក2 10ចាអញ្ចឹង5ដក0សល់5 1ដក0សល់1 1ដក1 0ចាបន្ទាប់មកទម្លាក់លេខ2ណាទម្លាក់ហើយតើលេខនេះចែកបាននឹង25ទេទម្លាក់ហើយតើលេខនេះចែកបាន25ទេចែកបានឥឡូវសង្កេតមើលឥឡូវតំណាងចែកនេះមាន3តួទៀតហើយតួចែកនេះមានតែ2តួទៀតអញ្ចឹងកាលណាតំណាងចែកលើសតួចែក1តួត្រូវយកតួខាងមុខនេះចាត្រូវនឹងតួ2តួខាងមុខអញ្ចឹងលេខតួខាងមុខត្រូវមើល2តួខាងមុខខាងនេះណាអញ្ចឹង2ប្រហែលដងបាន15អញ្ចឹង2 7ដង14ចាលើសាកសូពីក្រោយមកវិញអាហ្នឹងគ្រាន់តែគេសាកល្បងតួខាងមុខទេ7 5ដង35សេរី5ត្រាទុក3 7 2ដង14 11បូក3 17លើក17លើក15អញ្ចឹងបន្ថយវាទៀតណាបន្ថយដាក់មេ6វិញចា6 5ដង30សេរី0ត្រាទុក3 6 2ដង12 12បូក3 15នេះបានណាចាកាលណាខាងក្រោមនេះតូចជាងលេខនេះដកបាន2 0 2 5 15 0 1 11 0អញ្ចឹងចម្លើយរបស់វាគឺស្មើនឹង46សំណល់សល់2អញ្ចឹងបើចង់យកទៅចែកទៀតអីអានឹងតែថែម0កាត់2ណាឥឡូវមកមើលអំពីវិធីបញ្ជាក់ចម្លើយម្ដងវិធីបញ្ជាក់ចម្លើយរបស់ប្រមាណវិធីចែកមាន2របៀបទី1គឺត្រូវយកតួចែកចាគុណជាមួយនឹងផលចែកនឹងរបៀបទី1ណាចាបើសិនជាមានសំណល់ធ្វើបូកជាមួយនឹងសំណល់ទៀតតែបើអត់មានសំណល់ទេគឺអត់បូកទេតោះឥឡូវយើងមកមើលទាំងអស់គ្នារបៀបបញ្ជាក់ចម្លើយយកផលតួចែក
con cho mùi nâng phao chay bà sân chỉ con khơi hái bà miếng sầm náo thực bột trong cái thực bột nó bột miếng sầm náo tại bà miếng sầm náo tới mạch bột tiền ta cùng mùi pram đó sam sắp xây xuống ta thực bấy mùi pi đang gặp pi đặt pram buồn đó học thấy xây xuống ta thực pi mùi pi đang cùng bấy bột pi đập xuống pram mùi tập máu bà miếng sầm náo thực bột miếng sầm náo trong cái thực bột nó bà miếng sầm náo chà pi pram mùi chứ chừng này bà biết khi mà qua một đây 50 bà khơi cái đám mình này thá ca chạy đây bọn này bọc kia cứ bật chỉ trầm trời chà lao mơ lại đi mà đòn chà vô túi cháy chà vô mà con chùi nè phá chạy trước đây phá chạy đi viên cái bìa cả trong đây xa tại tua chạy trong đây xa tại phá chạy mình bay tua hay thang lơ mình tại bay tua chân sống đồ đã phá chạy từ thang lơ bàn kia nữa còn mà khi con cứ ai đã thằng nào lơ muốn các bạn này xong thang cứ lấy thông rồi còn lấy cái tua cha được thang lơ chà lấy tua mình tua cha được thang lơ mới hay con đồng phải prang cả pram bay đang xài sắp xếp xuống trà bốn pram xuống đang xuống bọc bốn buồn pram mà đó pramคนมีปีมดองเนี่ยปีมใบดังดับมุ้ยสิบมุ้ยถาดมุ้ยปีสองดังโซนสบมุ้ยมวยปีมดองปีโซนดอกถาดมุ้ยพรามบมุ้ยตรงปีกลับมาปีแต่เรายังเมื่อทางในมีกัดเบียร์ทางเลยนี่กัดเบียร์มันตัวกลายเป็นตัวที่กัดเบียร์ตัวได้มั้ยจะจุดลายบอวีคืนปีเราจะสับว่าสังจะมีสำนักบนสำนักในซาตาเนี่ยมีสำนักเตงจังจุดลายบอวีคืนปีเราจะสับก็คือเด็กดาวก็คือเด็กดาวจังเล็กนั้นคือปัจจัยการใช้นี่คือปัจจัยตรำเต๋อแล้วมาเมื่อวิธีเป็นเจระเบียบปีวิธีเป็นเจระเบียบปีนี่คือบานตายเลยแต่อัดมีนกับปีให้จุดลายนะแต่บาจุดลายเบียมีกระเบียบแบบนี้คือเฟอร์กาวเดย์จังเธอตัดเฟอร์เล็กน่าเดี๋ยวอัดกระเบียบจังวิธีมวยตีนั่งเลยอัดกระเบียบคือเกตเฟอร์ที่สัญญาแบบนี้มั้งแจงต่อมาทางเลิกคือดักตัวใจโบจูเนี่ยมั้งตัวใจโบจูเนี่ยนะปรามบงปีมาหนึ่งปรามปีเฟอร์ไม่โบกับบ้านตายโยตามตัวเดย์โบจูเนี่ยบ้านตามตัวให้ทางเรานี่คือดักพอใจแจงจังบ้วนผมมวยดับจังดับนี้โบตอที่เกียร์มาตีตัวโบตอนี่ไม่เคยมวยจังโยมวยเนี่ยจากต่อมาเธอกุนแต่เธอกุนตัวใช้จมูกน้องพอใจแจงบางคนเคยให้บางมีสำนักเธอบางมีสำนักแล้วดักอะไรนี่ตักจากน้ำปรำปีมาเดิมปรำปีแจงจังปรำปีบางสำนักที่นั่นบางสำนักปีได้เคยปรำบุญแจงเคยปรำบุญนะบางมีสำนักหลายที่เธอบางมีสำนักแล้วประจำจังมองให้ต่อมาโบกตะเลดำนางใจตักโบกมั้งมวยโบกมวยปีโบกปรำปีโบกปีที่ปรำบุญแจงจังจังต้องทัดเตอร์เข้าคือมือไหลตรงนี้นะเนี่ยมือข้างนี้บางสังจิตข้างปีนี้โดยเคลียร์จังตาใจเลยบางโอนคือประจิตรำเตอร์จ้าแต่บางสำหรับเลยใดมีกระเบียบแบบนี้ที่เป็นเจระบอวีคือมันอาจฝึกบานเตะมีแต่ที่ตีมวยเตะคือก้นตัวใจจมูกน้องเขาใจต่อมาโบจมูกสำนักแต่บางในสำนักเตะคือเกมมันแบบโบเตะจ้านี่คือเจี๊ยประมาณที่ใจในกระเบียบเป็นเจ็ดทำลายสมองคุณ